ប្រសិនបើបងប្អូនអ៊ំពូមីងមានការសង្ស័យថាមានជំងឺពុកឆ្អឹងឬក៏ចង់ពិនិត្យសុខភាពឆ្អឹងសូមអញ្ជើញមកពិគ្រោះពិនិត្យនិងព្យាបាលជាមួយនឹងគ្រូពេទ្យជំនាញនិងឯកទេសយើងខ្ញុំបងប្អូនដែលអាចមកពិនិត្យបានគឺមានអាយុចាប់ពី20ឆ្នាំឡើងទៅនិងចំពោះស្ត្រីក្រោយពេលអស់រដូវនិងស្ត្រីបុរសដែលមានវ័យចំណាស់មន្ទីរពហុព្យាបាលយើងខ្ញុំក៏មានកម្មវិធីថ្លឹងកំហាប់ឆ្អឹងនិងផ្ដល់ថ្នាំជូនដែលឥតគិតថ្លៃរយៈពេល2ថ្ងៃពេញសម្រាប់សមាជិកបសសចំពោះអ្នកជំងឺទូទៅក៏អាចមកថ្លឹងកំហាប់ឆ្អឹងដែលឥតគិតថ្លៃផងដែរសូមបងប្អូនអ៊ំពូមីងកុំភ្លេចអញ្ជើញមកតាមដានសុខភាពឆ្អឹងនិងថ្លឹងកំហាប់ឆ្អឹងដែលឥតគិតថ្លៃកម្មវិធីនេះប្រព្រឹត្តនៅថ្ងៃព្រហស្បតិ៍ទី8និងថ្ងៃសុក្រទី9ខែមករាឆ្នាំ2026វេលាចាប់ពីម៉ោង8ព្រឹកដល់ម៉ោង6ល្ងាចមន្ទីរពហុព្យាបាលប្រជាប្រិយយើងខ្ញុំមានទីតាំងនៅផ្ទះលេខ A32 A33 A34 ផ្លូវជាតិលេខ4សង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ096 907 3312 Telegram 096 907 3312ឬមួយក៏ scan QR ខាងក្រោម។